រយៈពេល1ឆ្នាំបានកន្លងផុតទៅបន្ទាប់ពីខ្ញុំទទួលតំណែងជាប្រធានអាស៊ានពីព្រះចៅសូតង់ហាជីហាសណាល់ពុទ្ធជានៃព្រះមរិនៃតារូសាឡាំថ្ងៃទី28តុលា2021នេះគឺជារយៈពេល1ឆ្នាំពោពេញទៅដោយអនុស្សាវរីយ៍និងជាប្រវត្តិសាស្ត្រសម្រាប់ខ្ញុំផ្ទាល់នៅកម្ពុជាដែលមានកិត្តិយសដ៏ឧត្តមបានទទួលតំណែងជាប្រធានប្រដូវវេនរបស់អាស៊ាន